អ្នកគ្រូថ្ងៃនេះហាសម្ផស្សបានមករៀនទេព្រោះអីសម្ផស្សឈឺពោះ ឈឺទៀតហើយ ខ្ញុំមិនដឹងដែរអ្នកគ្រូបានសម្ផស្សប្រាប់ថាឈឺ ហើយកូនឯងស្គាល់ផ្ទះសម្ផស្សអត់ អើយអញអើយស៊ីខ្លួនឯងមិនកើតចាំបាច់គេបញ្ចុកចោលម្លេះអូអញតឹងត្រង់ដល់ណា ណែខ្ញុំទិញឲ្យសង្សារខ្ញុំមកទិញឲ្យយើងណា បើម្នាក់ម្នាក់មិនចេះស៊ីខ្លួនឯងផងអញ្ចឹងខ្ញុំមិនស៊ីចាំតែឯងនៅ អូននេះស្គាល់អូនណា តើឯងនៅ ហេកុំចេះដឹងទៅ បងអូនតើញ៉យញ៉ានៅរៀនទេថ្ងៃនេះ ណែណែណែឈប់ឈប់ឈប់ណែឈប់គ្នាដូចឈឺពោះដល់នេះគ្នាបានទៅរៀនឯពួកឯងទៅរៀនហ្នឹងណែផោះឯងតិចតិចស្រាតិចតិចស្រាប្រយ័ត្នគ្រូលុបឈ្មោះចាញ់ណាសម្ផស្សឯងឈឺនេះឈឺនោះមិនដឹងថាឈឺអីឲ្យប្រកួតគ្នាវាជំងឺអាមណាមពេលខ្លះទ្រាំបានទ្រាំទៅកុំរំអួយពេកតោះមិនណាចាំទៅទិញប្រេងកាឡាលេនណាសាឡាវអឺមិនហ្នឹងតោះតោះ អត់កើតទេខ្ញុំឈឺពោះខ្លាំងណាស់ចាំគ្នាទៅទិញថ្នាំនៅហ្វាម៉ាស៊ីខ្លួនឯងវិញអឺអញ្ចឹងក៏អញ្ចឹងណាតោះមករាខ្លាចហុងមកចូលរៀនអ្នកគ្រូជ្រាបសួរ ចាតបោះថ្នាក់ឲ្យកូន អ្នកគ្រូថ្ងៃនេះហាសម្ផស្សបានមករៀនទេព្រោះអីសម្ផស្សឈឺពោះ ឈឺទៀតហើយមួយខែមករៀនបានតែ3ថ្ងៃហើយឈឺរហូត ខ្ញុំមិនដឹងដែរអ្នកគ្រូបានសម្ផស្សប្រាប់ថាឈឺ ហេអ្នកគ្រូដូចមិនជឿថាឈឺហើយកូនឯងស្គាល់ផ្ទះសម្ផស្សអត់ អូខ្ញុំស្គាល់តែអ្នកគ្រូ ចឹងថ្ងៃនេះកូនឯងចាំជួយអ្នកគ្រូទៅផ្ទះសម្ផស្សមួយផ្លែត ចាអ្នកគ្រូ អឺតោះអញ្ចឹងបោះថ្នាក់ចូលរៀនសិន អូនទិញម្ជូរ1000 ចាចាមកផ្លែត ណេះលុយ យូរមកវិញណាគ្រាន់តែមកជួបគេសោះហើយឯងមកដែរ គ្នាដបងវារៀងខ្លាចគេ ហើយណាកែ សិស្សសាឡាងណា សុំមកមុខតិចមើលចំស្អាតដែរតាសាច់សុទ្ធណា ចាញ់មិនតអន់អី មកដូចជន់ អាឡូបងនៅណានឹងថ្ងៃដើមមកមុខតិចទៀតមកឃើញហី អូយដឹងស្អីទេបងឯងណាត់អូននៅក្តៅវាស្រែងចង់អូនក្តៅណាស់ ណែអង្គុយនេះ ណា ហើយថ្ងៃនេះគ្រូរៀនណៃ គ្រូរៀនតើតើអូនអត់ទៅរៀនអូនលះបង់មកជួបបងឯងវិញ អឺអញ្ចឹងណាបានសំជាសង្សារបង បងអង្គុយកន្លែងនេះក្តៅនេះទៅរកកន្លែងណាតិចតិចហើយ តើអូនទៅអង្គុយកន្លែងម្លប់វិញចាបង ហេចុះអញហើយទៅណាទៅទៅចំអានេះយកអញធ្វើស្បេន ហើយទៅឆ្ងាយកុំលួចមើលអញ ចំពេលនាំកូនកែទៅថ្វាយហ្នឹង សេមកចូលមិនខៅទេ អើស៊ីមជូស៊ីទៅហើយប៉ុន្តែកុំស៊ីអីផ្សេង នេះផ្សេងទៀតណាតែក្តៅណាស់ បងប្អូនបើមានមិត្តភក្តិឈ្មោះអាននណាមិនបាច់រាប់អានវាទេអាននឹងស្រីច្រើនណាស់ប៉ុន្តែបើមានមិត្តភក្តិឈ្មោះរក្សារាប់អានវាទៅ